ហេតុអ្វីព្រមលិខិតលែងសើចនឹងខ្ញុំលែងឬក៏ស្អប់មួយនេះបែរជាជំពុកលើកាលនៅក្មេងទូចស្អប់បំផុតពេលរបួសឈឺឥឡូវដឹងឮចេះឈឺព្រោះរឿងស្នេហាអ្នកណាក៏ជិះមិនផុតនៅក្រៅក្រែងស្នេហ៍តែគេហាក់ដូចជាលែងសើចនឹងគ្នាណាស់គេស្រឡាញ់យើងអត់ថ្ងៃលូស្នេហ៍បោកប្រាំអូនអ្នកចាស់ជួបឈូស្នេហ៍ត្រីកោណបងអត់មែនទេឈូស្នេហ៍គេខ្លាចណាស់មៀនមែនខ្លាចមៀនបានស្នេហ៍គេបងដាក់ចិញ្ចក៏បានខ្លាចជុំគេហាក់ដូចជាលែងសើចនឹងខ្ញុំណាស់គេស្រឡាញ់យើងអាក្នេយដូចស្នេហ៍មកប្រាំពាក់ពួនអ្នកចាស់ជួបឈ្មោះស្នេហ៍ត្រីកោណខ្ញុំលួចសង្សា